ព័ត៌មានជាបន្តទៀតនេះគឺស្ដីអំពីវគ្គសិក្សាស្ដីពីអាហារូបត្ថម្ភនិងសុខុមាលភាពសង្គមសាកលវិទ្យាល័យភូមិន្ទកសិកម្មចំការដូងមានការសហការជាមួយនឹងសាកលវិទ្យាល័យស្ត្រីដុងស៊ុងបានរៀបចំកម្មវិធីសិក្សាស្ដីអំពីអាហារូបត្ថម្ភនិងសុខុមាលភាពសង្គមចាប់ពីថ្ងៃទី19ដល់ថ្ងៃទី23សីហា2013នៅសាលាបឋមសិក្សាភូមិថ្មីក្រុងច្បារមនខេត្តកំពង់ស្ពឺក្រោមគម្រោងការបង្កើតប្រព័ន្ធអប់រំដើម្បីធ្វើឲ្យប្រសើរឡើងនៅអាហារូបត្ថម្ភនិងសុខុមាលភាពនៅទីជនបទជាមួយនឹងសាកលវិទ្យាល័យភូមិន្ទកសិកម្មប្រទេសកម្ពុជាដែលមានការគាំទ្រពីទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិកូរ៉េដែលហៅកាត់ថាកូរ៉េលោកគង់ថងប្រឹកតបរោះមហាវិទ្យាល័យកសិឧស្សាហកម្មនៃសាកលវិទ្យាល័យភូមិន្ទកសិកម្មបានដឹងថាគោលបំណងនៃការបង្កើតនៅគម្រោងផែនការផ្សព្វផ្សាយអប់រំពីអាហារូបត្ថម្ភនៅទីជនបទនិងបង្កើនប្រព័ន្ធសុខុមាលភាពដែលសមស្របទៅនឹងប្រទេសកម្ពុជាហើយនឹងចែករំលែកការបន្តភាពក្រីក្ររបស់ប្រទេសកម្ពុជាលោកក៏បានបន្តផងដែរថាចំណុចសំខាន់មួយទៀតនោះគឺដើម្បីអប់រំនិស្សិតក៏ដូចជាក្មេងនិងអាណាព្យាបាលឲ្យពួកគេឲ្យយល់អត្ថប្រយោជន៍នៃការទទួលបានអាហារូបត្ថម្ភគ្រប់គ្រាន់ហើយជាពិសេសនោះគឺការណែនាំដល់មាតាបិតាក្មេងៗទាំងអស់ត្រូវផ្ដល់អាហារដែលមានអាហារូបត្ថម្ភដល់កូនៗរបស់ពួកគេឲ្យបានល្អប្រសើរលោកបានបញ្ជាក់ថាក្រោយពីឆ្លងកាត់ការសិក្សារយៈពេលពេញមួយសប្តាហ៍មកនេះលោកសង្កេតឃើញថាទាំងនិស្សិតនិងអាហារណាព្យាបាលក្មេងទាំងអស់មានការយល់ដឹងច្រើនអំពីបញ្ហានេះ